ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមើលទៅសបាយដល់ហើយឆ្នាំនេះព្រាបសវ័តសូមលេងមកអស់ដៃហើយបបួលកូនកូនទៅលេងបាញ់ទឹកដល់សៀមរាបបាត់ឃើញភ្លៀងแฟนឡើងភ្ញាក់រួចនិយាយថាចាសសូមបញ្ជាក់ឡើងវិញបន្តិចផងដែរថាទេវតាឆ្នាំថ្មីឆ្នាំខាលព្រះនាងករណីទេវីជាបុត្រីទី5នៃកបិលមហាព្រំបានយាងចុះមកបន្តតំណែងថែរក្សាចម្ពូទ្វីបហើយបន្ទាប់ពីទេវតាឆ្នាំចាស់ត្រូវនឹងថ្ងៃទី14ខែមេសាឆ្នាំ2022វេលាម៉ោង10ព្រឹកក្នុងនោះគេឃើញពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរទូទៅបាននាំគ្នាទៅស្រុកកំណើតនិងអ្នកខ្លះទៀតបានជួបជុំគ្រួសារញ៉ាំអាហារយ៉ាងសប្បាយរីករាយព្រមទាំងមានអ្នកខ្លះទៀតលេងល្បែងប្រជាប្រិយបាញ់ទឹកប៉ាតម្សៅរួមលេងនិងកម្មវិធីផ្សេងៗទៀតមើលទៅពិតជាអធិកអធមមែនទែនចំណែកម្សិលមិញនេះនាថ្ងៃទី16ខែមេសាឆ្នាំ2022ចំថ្ងៃបុណ្យចូលឆ្នាំខ្មែរថ្ងៃទី3គេឃើញលោកព្រាបសវ័តបបួលកូនកូនទាំង3ទៅដល់ខេត្តសៀមរាបបាត់ព្រមទាំងលេងបាញ់ទឹកជាមួយแฟนៗនៅទីនោះទៀតមើលទៅសប្បាយរីករាយកប់តែម្ដងកំពូលតារាចម្រៀងប្រចាំផលិតកម្មកាឡាក់ស៊ីនវត្រារូបនេះបានជួបសារខ្លីមួយបញ្ជាក់ថាយប់នេះជួបគ្នាម្ដងទៀតណាបងប្អូនអ្នកសៀមរាបមើលវីដេអូនេះរួចអ្នកគាំទ្រជាច្រើននាំគ្នាចូលខមមិនថាគ្រាន់តែមើលបងប្រុសក៏សប្បាយចិត្តដែរជូនពរសុខសប្បាយឆ្នាំថ្មីបងប្រុសចំដឹងអាយដល់ទៅលេងសៀមរាបទៅលេងដែរបាទសប្បាយណាស់បងអើយមើលទៅអូននឹងកូនដូចបងប្អូនហើយសង្ហាណាស់ចង់ចាប់អាយដល់ទុកទាំងអស់មិនងាយបានលោកពូព្រាបសវ័តមកលេងទេចាហើយអត្ថបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ channel របស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា